ថានៅពេលដែលយើងមានបទពិសោធន៍កាន់តែច្រើនការយល់របស់យើងក៏មានច្រើនដែរ Do I think I am perfect? No, I'm not. មិនមែនមាននិយាយថាអូខ្ញុំល្អឥតខ្ចោះទេអត់ទេ But I have learned a lot over the years. តែខ្ញុំរៀនសូត្របានច្រើនចំពោះកូនខ្ញុំ9នាក់ Okay, so starting children, Psalm 127, 3 through 5. បាទនៅក្នុងរឿងដំកើងចំពោះ1បាទចំពោះពីខ1ដល់ខ 127. បាទនៅក្នុងចំពោះ128 Verse 3 through 5. បាទពីខ3ដល់ខ5 God is saying, tells us children are an inheritance from God. ព្រះបន្ទូលបានបង្រៀនយើងថាកូនគឺជាមរតកមកពីព្រះជាម្ចាស់សម្រាប់យើង So before you go on, I want you to understand this. Do you really understand this? ព្រោះអ្វីនេះខ្ញុំចង់បដោតលើខ7នេះបន្តិចព្រោះខ្ញុំចង់ឲ្យដឹងថាតើពុកម្ដាយទាំងអស់គ្នាយល់កន្លែងនេះអត់កន្លែងចំណុចនេះ Okay? បាទ Ichan, how many of her 10 would she be willing to just not have? Ichan, how many of her children would she be willing to throw away? តែបើសិនជាឲ្យលះបងឲ្យចោលកូនខ្លះប្រហែលជាប្រមាណអ្នកចង់កវត្តចោលខ្លះនេះអត់ទេទាំងទុក10ហ្មងហើយកវត្តចោលខ្លះទៅដឹងអត់ទេ No, you wouldn't. Okay? But you have 2 children. បងមានកូនបានបងមានបាន2 How many of those would you give to me just ចង់លះបងចោលប្រមាណនេះឲ្យប៉ាអាឡែនអត់ទេខ្លួនឯងណា Okay. But Cambodia has the idea if you have 1 child, you will be wealthy. If you have 2, you will be less wealthy. If you have 4 children, 5 children, you will be poor. បាទខ្មែរខ្លះគាត់គិតថាបើសិនមានកូន1រៀងដឹងអាចរោស៊ីចាប់មានបើមានកូន2ប្រហែលជាមិនសូវជាមានបានបើកូនកាន់តែច្រើនអូដឹងលហាមហ៎ Right? អ្នកខ្លះគិតចឹងមែនអត់បាទ True or false? គិតថាត្រូវឬខុសអាការគិតនឹងត្រូវឬខុស The world has a way of influencing us and making us think that way. លោកីមានអតិពលមកលើយើងហើយឲ្យយើងចាប់ផ្ដើមគិតដូចជាលោកីដែរ Okay? បាទ So Ichan says she would not trade or give away any of her children. បាទអីគាត់ថាគាត់ទេទោះបីកូន10ក៏ដោយគាត់អត់ចង់ប្រវត្តិគូនណាចោលទេបាទបងគូនចោលទេ So we could say if each child is worth 10 million, she is really a valuable, she really has a lot of wealth. បាទបើសិនជាថាកូនមួយមានតម្លៃ10លានដុល្លារសរុបមើល10នាក់ទ្រព្យសម្បត្តិប្រកបជាកើតជាមហាសេដ្ឋីហើយមីងណាបាទ Okay? អានឹងបើយើងនិយាយថាយកទៅដាក់ជាតម្លៃ Because if I would ask Bud, can I give you $1 million for your child? He would say no. បាទគាត់បងវឿតែខ្ញុំថាអូខ្ញុំឲ្យ1លានឲ្យកូនខ្ញុំមួយមកខ្ញុំឲ្យ1លានដុល្លារគាត់នឹងនិយាយថាអត់ទេអត់ឲ្យទេបាទ So why do we say that children are not good? អញ្ចឹងហេតុអីអ្នកខ្លះត្រូវជាគិតថាអូបើសិនជាមានកូនវាអត់ល្អទេកូនច្រើន 1? Oh, everybody's happy. អូកូនមួយសប្បាយចិត្ត 2? 2អូនៅសប្បាយចិត្តបានកូន2ហ៎ 3? 3 Okay. បាន3ហើយខ្ញុំ3ហើយបាន4 You have 10. 10 Roy. អូ10កពួកនេះបាទ Why aren't we like, you have 10? Oh, wow, អី great. ក្រុមគុំ10ហើយគុំ10ហើយបាទសប្បាយចិត្តតែកូនច្រើន See, the world, Satan's influence into our lives has made us think that children are not a blessing. គំនិតរបស់មាសាតាំងហើយនឹងសេចក្តីបោកបញ្ឆោតរបស់វាដែលជាឥទ្ធិពលលើការលោកីឲ្យយើងគិតថាបើសិនជាយើងមានកូនច្រើនគិតថាវាអត់ល្អទេសម្រាប់ជីវិតរបស់យើងអានេះជាការបោកបញ្ឆោតមួយ Okay? God is giving them as a gift to you. ព្រះប្រទានកូនឲ្យយើងជាអំណោយទានដែលព្រះអង្គប្រទានឲ្យយើងជាពុកម្ដាយ Think of that. ឥឡូវសាកគិតមើល Look around you. Look at all the world that is around you. The creator of the trees, the sky. That creator God has given you children. មើលភពផែនដីយើងទាំងមូលហើយយើងមើលអំពីស្នាព្រះហស្ថដែលព្រះបង្កើតធម្មជាតិសត្វអ្វីគ្រប់យ៉ាងទាំងអស់បន្ទាប់មកព្រះអង្គប្រទានឲ្យយើងនៅកូនជាអំណោយទានមកពីព្រះអង្គទៀត He took from your husband and he took from you and he said, this child is especially for you. ព្រះអង្គដកយកមួយចំណែកពីយើងជាប្តីមួយចំណែកពីប្រពន្ធហើយបង្កើតបានជាកូនហើយព្រះអង្គប្រទានថានេះ
ជាអំណោយសម្រាប់យើងជាឪពុកម្ដាយ This child cannot be anybody else. It is you and your husband's child, nobody else. កូននេះអត់អាចជាកូននរណាម្នាក់បានទេគឺជាយ៉ាងពិសេសព្រះអង្គប្រទានឲ្យយើងជាប្តីប្រពន្ធសម្រាប់កូននឹងគឺជាកូនរបស់យើងអាចកូនអ្នកផ្សេងបានទេ You can look at my children and you can say, this child looks more like my wife, this child looks like me. បើអ្នកទាំងគ្នានិយាយថាអូកូននេះដូចប៉ាប៉ាឡែនជាងកូននេះដូចម៉ាក់គាត់ជាង I can put all of them together and they say, yeah, they're my family, they all look alike. បាទ They're ប៉ុន្តែបើ similar. យកមកកូនយើងទាំងអស់8 9នាក់ហ្នឹងអញថាយើងស្តៀងគ្នាដោយសារយើងជាគ្រួសារ But each one was a special gift to me and my ប៉ុ wife. ន្តែកូនម្នាក់គឺជាអំណោយទានយ៉ាងពិសេសសម្រាប់ខ្ញុំហើយនិងភរិយារបស់ខ្ញុំ The world today also is trying to get us to think if you become pregnant, you don't want the child, it's all about you, go kill it. ពិភពលោកបច្ចុប្បន្នពេលខ្លះនៅពេលដែលមានកូនសូម្បីតែពេលខ្លះមានពូផ្ទៃហើយក៏អត់ចង់យកកូនហ្នឹងគាត់យកទៅរំលូសកូនឬសម្លាប់កូននឹងចោលគាត់ថាអត់អីទេ In America, in the last couple months, បាទអំឡុងពេល2-3 ខែនេះ America has the rule that you can't have abortions. It's legal. បាទប៉ុន្តែអាមេរិកចាប់ផ្ដើមសម្រេចចេញច្បាប់ថាស្ត្រីអាចរំលូសកូនបាន But the court ruled and said it's not just universal. It's no longer the right. You don't have the ប៉ុន្តែ right. តុលាការច្បាប់នៅរដ្ឋអាមេរិកគេចាប់ផ្ដើមថាវាមិនមែនជាសិទ្ធិទេអត់អាចស្ត្រីចេះតែរំលូសកូនចោលទេ But there's a lot of people that are very upset that the courts made those rules. បាទហើយមានមនុស្សជាច្រើនដែលដោយសារកែច្បាប់ហ្នឹងលែងឲ្យមានការរំលូសកូនហើយមានការខឹងសម្បារខ្លាំងជាមួយនឹងរដ្ឋាភិបាល They're trying to let the mothers know that have the child, and they say, oh, it's going to be so difficult for you to have this child. ហើយចាប់ផ្ដើមគាត់ថាអូបើសិនជាម្ដាយនឹងមានកូនហ្នឹងហើយពិបាកនៅក្នុងការចិញ្ចឹមបីបាច់កូនហ្នឹងបាទ If it's going to be difficult for you, you should just take the child away so that you can have the good បើ life. សិនគាត់ថាកូនហ្នឹងដែលពូនឹងផ្ទៃធ្វើឲ្យជីវិតពិបាករំលូសកូននឹងចោលទៅដើម្បីឲ្យម្ដាយនឹងអាចរស់នៅជីវិតមួយដែលស្រួលបាន And so they call it an abortion. ហើយ That's what they call គេ it. ប្រើពាក្យថារំលូសកូនចោលបាទ They should say it's killing of the unborn. It's តាមពិតយើងអាចនិយាយពាក្យដោយខ្លីសម្រាប់កូនដែលមិនទាន់កើតកូនគាត់មានជីវិតហើយ I was listening to just a clip this morning, just a short ខ្ញុំ video. ស្ដាប់វីដេអូមួយនៅព្រឹកនេះខ្លីវីដេអូខ្លី And it was trying to teach them, don't say it's a baby in the womb when they're talking to the young mother. Don't call it a baby. គេនិយាយថាបើសិនជាមានកូននៅក្នុងផ្ទៃហ្នឹងកុំហៅថាកូនមិនជាទារកទេកុំហៅថាទារក Just call it like the tissue, like the skin, so they don't think of it as a ហៅ baby. ថាអូគ្រាន់តែជាស្បែកទេគ្រាន់តែជាស្បែកទេមិនមែនជាទារកទេ It is a evil thing that Satan wants to kill people. វាជាគំនិតមួយដែលអាក្រក់ដែលសាតាំងដាក់ការកុហកការបោកបញ្ឆោតនឹងមកកាន់គំនិតយើងជាមនុស្សគាត់គិតថាវាមិនអីទេនៅក្នុងការសម្លាប់ជីវិតក្មេងម្នាក់ឬទារកម្នាក់នៅក្នុងផ្ទៃម្ដាយ So why does Satan hate that? ហេតុអីសាតាំងវាចង់បានបែបនេះ Why does he like to have the people killed? ហេតុអីវាចូលចិត្តចង់ឲ្យមនុស្សបានសម្លាប់ជីវិតរបស់មនុស្សណាម្នាក់ដទៃទៀត He knows that I am made after the image of God. I am ពី made. ព្រោះវាដឹងថាខ្ញុំឬមនុស្សគឺបង្កើតនៅក្នុងរូបអង្គរបស់ព្រះ And he knows if you have a child, that child is also going to be in the image of God. ហើយបើសិនជាយើងមានកូនហើយកូននឹងកើតមកកូននឹងក៏នៅក្នុងរូបអង្គរបស់ព្រះដែរ Your child might become a pastor or a teacher, and he does not want that to happen. ហើយប្រហែលជាកូនយើងអាចខ្លាចជាគ្រូបង្រៀនខ្លាចជាពេទ្យខ្លាចជាគ្រូបង្រៀនហើយសាតាំងអត់ចង់ឲ្យកូននឹងមានជីវិតហើយខ្លាចជាមនុស្សបែបហ្នឹងទេ So I believe that a child starts at conception. That's when life ហើយខ្ញុំ begins. ជឿថានៅពេលដែលចាប់ផ្ដើមកកំណើតនៅក្នុងទីម្ដាយទារកនឹងគឺមានជីវិតហើយ Okay? And so if I kill that, I am killing the innocent បើ life. ខ្ញុំរំលូសកូននឹងចោលស្មើនឹងខ្ញុំសម្លាប់ជីវិតក្មេងម្នាក់ឬទារកម្នាក់ដែលគ្នាអត់ទាន់ដឹងអីសោះ Okay, so the question I have, let's change the subject a little bit. ឥឡូវចូលទៅប្រធានបទយើងវិញសំណួរដែលខ្ញុំសួរដដែល What do you think of your children? តើឪពុកម្ដាយនៅទីនេះគិតយ៉ាងម៉េចចំពោះកូនរបស់ខ្លួនឯង Do you see them as a blessing? It's, oh, God just មើល blessed ឃើញ me ពួក so គេជា great. ព្រះពរថាអូនេះជាព្រះពរដែលព្រះប្រទានឲ្យយើងជាប្តីប្រពន្ធ Or do you look at your child and like, oh, I just wish that child had never been born. អូមើលកូនហើយសង្ឃឹមប
បើវាមិនកើតល្អជាងអានេះ បាទមើលចឹងគិតយ៉ាងម៉េចចំពោះកូន The way you think of your children is probably what's going to how they're going to be to other people and in the ព្រោះ future. របៀបដែលយើងគិតចំពោះកូនយើងវានឹងអាចខ្លាចជារបៀបដែលអ្នកដទៃគិតចំពោះគាត់នៅពេលអនាគតដែរ In Psalm 127 it says, children are like an arrows in the hand of a mighty man. បាទនៅក្នុងការចំពោះ1ខ27និយាយថាកូនគឺដូចជាគ្រាប់ធ្នូដ៏ខ្លាំងពូកែនៅលើដៃអ្នកចម្បាំង Okay? បាទ And so an arrow is something that I would often use to reach a point, a target, or something that I want to go for. គ្រាប់ព្រួញយើងយល់ហើយគ្រាប់ព្រួញប្រើសម្រាប់បាញ់ឲ្យចំគោលដៅណាមួយដែលយើងចង់បានឬអ្វីមួយដែលយើងចង់ចាប់យក I want you to think about your children. គិតអំពីកូនរបស់យើង Where do you want your children to be? What do you want them to be like in 20 years from តើ now? 20ឆ្នាំក្រោយចង់ឲ្យកូនរបស់យើងទៅដល់គោលដៅយ៉ាងម៉េចចង់ឲ្យគាត់ខ្លាចជាមនុស្សយ៉ាងម៉េចបាទ Do you want them to be a pastor, teacher? តើចង់ឲ្យខ្លាចជាអីគេជាវិជ្ជបណ្ឌិតជាគ្រូពង្វាលជាគ្រូបង្រៀនឬជាអី Or do you think like, oh, maybe someday my child will end up in prison? Oh, I'm so happy for កូន that. ខ្ញុំណាមួយនឹងទៅដេកគុកនៅជ្រាវអូសប្បាយចិត្តណាស់នៅពេលដែលការនឹង20ឆ្នាំក្រោយនឹងកើតឡើងចង់ចឹង No, nobody បាទអ wants ត់មាន that. ណានឹងសម័យឬគិតបែបហ្នឹងឲ្យកូនទេ But so many of you parents don't think about 20 years from now. You're just looking at today. តែពុកម្ដាយខ្លះគាត់សម័យគិតឃើញអំពី20ឆ្នាំក្រោយគាត់គិតតែពេលឥឡូវទេ Children today, as you teach and train them, you are preparing them for a time in the future. ក្មេងៗចាប់ពីឥឡូវទៅកូនហ្នឹងគឺយើងចាប់ផ្ដើមបង្រៀនបង្ហាត់គាត់បណ្ដាគាត់នៅអ្វីដែលយើងចង់ឲ្យគាត់ខ្លាចជាមនុស្សពេលក្រោយនៅ20ឆ្នាំទៀត So you have the potential to raise up doctors. You have the potential to raise up teachers. អ្នកទាំងអស់គ្នាជាឪពុកម្ដាយដែលកំពុងតែចាំបីបាច់អ្នកនឹងប្រហែលពេលក្រោយខ្លាចជាវិជ្ជបណ្ឌិតខ្លាចជាអ្នកនយោបាយខ្លាចជាអ្នករស់ស៊ីខ្លាចជាគ្រូបង្រៀនឬខ្លាចជាអ្វីដទៃទៀតនៅក្នុងសង្គមរបស់យើង Honorable people, people that you would say, oh, I really like that man. He is respectful. មនុស្សដែលយើងផ្ដល់ honorable ការ person. គោរពមនុស្សដែលយើងគិតថាមានតម្លៃក្នុងសង្គមអញ្ចឹងយើងគិតថាថ្ងៃណាមួយកូនខ្ញុំអាចខ្លាចជាមនុស្សបែបហ្នឹងដូចគេដូចឯងដែរ A lot of that starts right here. ហើយសួរថាចាប់ផ្ដើមពីណាមនុស្សទាំងអស់ហ្នឹងចាប់ផ្ដើមណា It starts when you have the child in your គឺ arms. ចាប់ផ្ដើមនៅពេលដែលយើងបានកូនយើងហើយយើងពោនៅលើដៃ Okay? Wow. Foolishness, Proverbs 22:15 says, foolishness Wow. is bound in the heart of each child. បាទសុភាសិតចំពោះ1ខ22និយាយថាសេចក្តីអាក្រក់គឺមាននៅក្នុងដួងចិត្តក្មេង Okay? បាទ And so it's like, you know what a spring is? បាទដូចលក្ខណៈដូចយើង A spring, like a steel spring. បាទលក្ខណៈដូចដែកបាទឬសើអាដែកឬសើបាទ It's like you go and you ពេលយើង push it together and you គ្នា hold ទៅ it together. រុញដែកឬសើទៅឲ្យវាចូលគ្នា It's ready to pop Wow. out. As soon as you let go, តែពេលយើងប្រឡែងវាមកវិញហ่ะបាទ that's the way foolishness is in a child. អាហ្នឹងគឺជាសេចក្តីល្ងីល្ងើដែលមាននៅក្នុងដួងចិត្តកូនក្មេង That's what the Bible says. Foolishness in the heart of a child. It's បាទព្រះ there. គម្ពីរនិយាយបែបហ្នឹងថានៅក្នុងដួងចិត្តកូនក្មេងនោះមានពេញដោយសេចក្តីល្ងីល្ងើ You don't go to a child and tell a child, you're hungry, you should cry. You need to cry. បាទអត់ចាំបាច់ទៅដល់ប្រាកូនណាឃើញកូនតូចជាងយើងប្រាប់ថាឃ្លានហើយយំទៅអត់បាច់ឃ្លានអត់បាច់ប្រាប់ចឹងទេ Or you don't tell a child like, that child took that away from you, hit it back, hit it. You don't have to tell រៀន them. មិនបរៀនកូនថាកូនណាបើគេយករបស់កូនលេងវាយវិញណាវាយតដល់ដាក់វាជង្គង់កែអត់បាច់បរៀនចឹងទេ No, I know that sometimes in your culture that happens. I have seen that. ពេលខ្លះមកខ្លះបរៀនចឹងទៀតតែបាទខ្លះណាបរៀនកូនចឹង But that is the human nature. But They already that- come with that នោះ in them. គឺជាធម្មជាតិនៃអំពើបាបរបស់គាត់កើតមកគាត់មានធម្មជាតិបែបហ្នឹងរួចហើយ Okay? It is nature. It is Adam and Eve sinned, and so it's come វា to ជាអំ us. ពើបាបរបស់លោកតាដាមនិងលោកយាយអេវ៉ាហើយអំពើបាបហ្នឹងវាតមកកាន់យើងរាល់គ្នាបច្ចុប្បន្ន We all do wrong because we have sinned. We have that. យើងទាំងអស់ that គ្នា nature. បានប្រព្រឹត្តខុសដោយសារយើងទាំងអស់គ្នាជាមនុស្សមានបាប A child, if you just let the child go, it will do foolish បាទ things. កូនក្មេងបើយើងចិត្តតែបដ ாய் តាមគាត់ឲ្យធ្វើតាមចិត្តគាត់នឹងធ្វើការដែលល្ងីល្ងើជាច្រើន In English, we have a saying that is so childish. បាទនៅក្នុងភាសាអង់គ្លេសគេនិយាយថាលក្ខណៈក្មេងតែចឹងឯង
Do you say like that in Khmer? Like, oh, you're just like a child. ធ្វើដូចកូនក្មេងខ្មែរយើងនិយាយចឹងដែរមែនទេបាទធ្វើជាដូចកូនក្មេងបាទ Okay? So why do we say like that? ហេតុអីយើងនិយាយបែបហ្នឹង Because a child often doesn't learn, hasn't learned. ពីព្រោះកូនក្មេងក៏អត់តបានរៀននៅឡើយទេ You might see a child climb a tree and tie a rope around their neck so they don't fall out of the tree. បាទតែក្មេងម្នាក់ឡើងដើមស្វាយទៅគាត់យកខ្សែចងនឹងកថាអីចង់ខ្លាចធ្លាក់ពីលើដើមស្វាយ What would you say? បាទហើយយើងនិយាយយ៉ាងម៉េចប្រាប់គាត់យ៉ាងម៉េចពេលឆ្លាតប្រាប់ថាអូឆ្លាតកូនបាទ You would say, no, that is... បាទយើងនឹងប្រាប់គាត់ថាអត់ទេងាប់ណាកូនលៀនណា Why does the child do that? Because they don't know ហេតុ that. អីក្មេងធ្វើអញ្ចឹងពួកគាត់អត់ដឹងថាត្រូវឬខុសទេបាទ So if you don't think your child has foolishness in his heart, ហើយបើយើងជាពុកម្ដាយគាត់ថាអូកូនក្មេងហ្នឹងមិនមានភាពល្ងីល្ងើនៅក្នុងចិត្តគាត់ទេ you have a problem. យើងជាពុកម្ដាយកំពុងតែមានបញ្ហាហើយ Okay. Psalms also goes on and says that a child has foolishness, but the rod will chase that foolishness away បាទ from the ក្នុង child. កើបាននិយាយថាពិតប្រាកដនៅក្នុងដួងចិត្តក្មេងមាននៅសេចក្តីល្ងីល្ងើតែសេចក្តីបាទវាប្រដៅនឹងបណ្ដេញសេចក្តីអាក្រក់នោះចេញទៅ There's a nerve that goes from right here straight to the head. បាទមានប្រព័ន្ធជីពចរឬយើងថាប្រព័ន្ធសរសៃដែលវាយនៅកន្លែងនេះហើយវាចូលមកដល់ខួរក្បាលយើងនេះ It's a lot like this pot. If this pot is hot, បើសិនជាកំសៀវនេះក្តៅ the child doesn't know any better. They're small. They come up ក្តៅ and គូក្មេង you tell them, don't. កុំប៉ះកុំលេងកុំប៉ះ But once the child តែ touches កូនក្មេង it, ប៉ះ it goes straight to their head and they ដល់ហើយ remember ចាំគាត់ចាំ this is hot. អូអានេះក្តៅ And so they don't just អ go ញ្ចឹង touching អ it. ញ្ចឹងគាត់អត់ហ៊ានប៉ះអញ្ចឹងទៀតទេ How do they learn that? សួរថាកូនក្មេងគាត់រៀនបែបហ្នឹងបានដោយរបៀបណា By experience. ដោយសារបទពិសោធន៍ដែលគាត់ដឹងមក See, you can tell your child, the young child, you can say, don't touch that, it will burn you. What is burn? I ប្រាប់ have កូន never ក្មេង been ថាកុំលេង burned. ភ្លើងណាកូនតែលេងភ្លើងឆេះអីគេឆេះអីបាទ I've never been លេង burned. ភ្លើងអាលៀកគាត់ដែរអាលៀកផង But once they have touched it and now they តែ know គាត់ប៉ះ that, ភ្លើងឬប៉ះនេះទៅក្តៅអាលៀក now they ឥឡូវ understand. គាត់យល់ហើយថាយើងចង់មានន័យយ៉ាងម៉េចដើម្បីដែលយើងប្រាប់គាត់ The same way when you spank a child on their butt, they ដូច now គ្នា they understand. ដែលពុកម្ដាយនៅពេលដែលវាយបដាវកូននេះវាយកំពេះគូនេះគាត់នឹងចាំគាត់នឹងដឹង It says that the rod brings wisdom. បាទនៅក្នុងព្រះបន្ទូលបាននិយាយថាដំបងឬរំពាត់នឹងនាំមកនៅប្រាជ្ញា Okay, so now you want to start to raise young adults. You want young adults. ឥឡូវលក្ខណៈថាឪពុកម្ដាយចង់អប់រំបង្រៀនកូនដែលពេញវ័យ Okay, so you start. When do you start teaching an adult? សួរថាចាប់ផ្ដើមបង្រៀនកូនដែលពេញវ័យពីពេលណាទៅ You want to have a pastor as a child. Let's just say that. ចង់ថាឲ្យកូននឹងខ្លាយជាគ្រូពង្វាល When do you start teaching him how to be a pastor? សួរថាចាប់ផ្ដើមបង្រៀនគាត់ឲ្យខ្លាយជាគ្រូពង្វាលពីពេលណាទៅពីអាយុប៉ុន្មានពីប៉ុណ្ណាទៅ 40? អាយុ40 20 10? 10ពីអាយុប៉ុន្មានទៅវងគាត់ពីអាយុប៉ុន្មាន 5? អាយុ5ឆ្នាំ 4? អាយុ4ឆ្នាំ 1? អាយុ1ឆ្នាំ What about if it's before it's born? ឬមួយមុនកើត